បាទនេះជាប្រព័ន្ធទឹកក្រូចឆ្មាស្រោចស្រពដំណាំក្រូចឆ្មាយើងរៀបចំប្រហែលជា200លូហើយយើងធ្វើតេស្តប្រព័ន្ធទឹកដាំក្រូចឆ្មានេះវាបើគិតទៅវាយើងប្រើម៉ាស៊ីនដែលកម្លាំងប៉ុណ្ណេះសិនសាំងនឹងចំណោមលូក្រូចឆ្មា200លូគឺយើងធ្វើតេស្តបានជោគជ័យតែម្ដងគឺទឹកវាចែកទៅស្អាតហ្មងហូរស្អាតហ្មងអានេះប្រឆេះអត់ដល់ប្រហែលអត់ដល់10នាទីផងនោះគឺវាស្រោចអញទៅលឿនតែម្ដងហ្នឹងហើយបានណាប្រហែល10នាទីឡើងជោគហើយណាបានបានបានប៉ុនស្រោចស្រពទឹកក្រូចឆ្មាបានតំហើយតំThank you.
មកលោកបានថ្លៃតាមអ្វីដែលក្រុងទុកតាមលៃទីផ្សាយហ្នឹងវាខ្លាំងចិត្តតែបើសិនជាលោកហើយនឹងយកតូចនោះយើង27ហើយយើងមានខ្នែងបំបែកខ្នែងបំបែករបស់វានឹងយើងប្រើខ្នែង6ចេញមក27ខ្នែងបូកបាទអរគុណច្រើនអាកុំភ្លេចជួយឆ្លាក់ហើយនឹងแชร์ផងជាបទពិសោធន៍មួយដែរសម្រាប់បងប្អូនដែលចង់ធ្វើខាងវិស័យកសិកម្មបាទអរគុណច្រើនចាប់ដើមតេះមើលការបូមទឹកត្រោចស្រពដំណាំនេះប្រព័ន្ធទឹកក្រូចឆ្មានេះអូចាប់ដើមអូពេញហ្នឹងអូហត់តាមទៅយោបងនេះហត់ហត់ពេញហ្នឹងនេះអូវ៉ាប្រើតាមម៉ាស៊ីនប៉ុណ្ណឹងក៏បានដែរនេះអូអានេះអត់ទាន់មកដល់ហើយនេះដល់ចុកនេះមុននេះនេះនេះអូមកខ្លាំងម៉ាស៊ីនតែប៉ុណ្្នឹងក៏ទៅរួចដែរនេះម៉ាស៊ីនតែប៉ុណ្្នឹងក៏អែមនេះទៅមើលមើលបាទតិចនេះនេះបន្តនេះតិចមកទៅមើលដើរដើរមើលគ្រប់ម្ដៅមើលអូអាខ្លះមករ៉ែរ៉ែរ៉ែដែរនៅគៀនវាខ្លាំងអានេះគៀនដែរវាអត់តាន់មកគៀនណៅអានេះណៅអូនេះបោបោថយវាបន្តិចបាត់បងណាព្រោះវាហីហើយអូនេះអាណាដែលវាពេញហើយយើងបាត់ចោលណាពេញហើយបាត់ចោលណាពេញហើយបាត់ចោលតែអញ្ចឹងវាចាប់ដើមគោតទៀតចោលណាពេញបាត់ចោល
យស្រីបាវាហើយបាញ់ទៅនៅក្នុងនេះអរេតាមព្រៃលូវាហៀលូនេះវាមានប្រហោងអញ្ចឹងទៅយើងរកអីទុកបាត់ប្រហោងមួយទៀតនេះអានេះតាមគាត់ទៅទៅអូទៅរកនេះទៀតរករកអីមកបាត់ប្រហោងនោះនេះទៀតមកអីហូអីហូជីហូអីអត់ប៉ណ្ណឹងបានទេចាំចោលនេះអានេះអត់មកទេនេះអូនោះបន្ថយតិចតិចមកនេះមកអត់អូអមចាំមកថយរ៉េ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 មកហ្នឹងហើយអើហូរ៉េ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 បានអូមកអែមម៉ាស៊ីនសាំងដាក់ទួចមួយនេះ